ឧបាយកលពួនស្ទាក់វីលោកទាំង10ទិសរបស់គយុគនាំមកជូនលោកអ្នកដោយម៉ាស៊ីនបន្សុទ្ធខ្យល់ Air Purifier ជួយស្រូបយកលំអងធូលី២ក្នុងខ្យល់ធ្វើឲ្យដង្ហើមស្រស់ថ្លា Han Hu Travel and Tour មានសេវាកម្មកក់សម្បត្តិយន្តហោះនិងធ្វើអត្តសញ្ញាណប័ណ្ណនៅពេលនិយាយដល់ឧបាយកលពួនស្ទាក់វីលោកទាំង10ទិសធ្វើឲ្យយើងនឹកឃើញទៅដល់សង្គ្រាមចុងក្រោយរវាងលាវប៉ាំងឬហៅថាលាវប៉ាំងនិងសៀវវីឬហៅថាឈប៉ាអងនៅស្រុកកៃសៀបានឮគេនិយាយតគ្នាមកថាក្នុងសង្គ្រាមសម័យនោះហាន់ស៊ឿនដែលជាមេតបធំបានដឹកនាំកងទ័ព 300,000 នាក់ទៅពួនស្ទាក់គ្រប់ទិសទាំង10ហើយបានបញ្ជូនព័ត៌មានតតគ្នាតែមួយប៉ព្រិចភ្នែកប៉ុណ្ណោះនៅទីបំផុតអាចយកឈ្នះកងទ័ពរបស់សៀងវីនិងបានធ្វើឲ្យសៀងវីតល់ច្រករកផ្លូវចេញលែងបានឧបាយកលពួនស្ទាក់វីលុកទាំង10ទិសរបស់ហានស៊ឿនល្បីល្បាញមកជាយូរហើយរហូតមកដល់សម័យរាជវង្សមិញមានអ្នកប្រាជ្ញម្នាក់បាននាំយកឧបាយកលនេះមកនិពន្ធជារឿងល្ខោននិងតែងជាទំនុកច្រៀងយ៉ាងពីរោះរណ្ដំក្នុងវគ្គទី31នៃរឿងនិទានសាមកុកលោកគុនចុងក៏បានសរសេរពីឧបាយកលនេះដូចគ្នាដែរខ្លឹមសារទាំងនោះមានដូចតទៅនេះក្រោយសង្គ្រាមនៅស្រុកគូតចប់ស្រេចបាច់ហើយចូឈូបានសម្រួលកងទ័ពសាជាថ្មីឡើងវិញហើយបានលើកទ័ពឆ្លងទន្លេហួងហូដើម្បីដេញតាមអួនសៀវឯអួនសៀវទ្រាំមើលភាពបរាជ័យរបស់ខ្លួនមិនបានក៏ប្រមូលកងទ័ពរបស់ខ្លួនពីស្រុកទាំង4ក្នុងភៀកខាងជើងមកឈរជើងនៅតំបន់សងតេងគិតនឹងបដូរស្លាប់បដូររស់ជាមួយចូឈូមួយទឹកទៀតចូឈូបានកោះហៅទីប្រឹក្សាទាំងអស់មកពិភាក្សាគ្នាដើម្បីនឹងដាក់ផែនការវាកំតិចអួនសៀវឲ្យដល់ឫសពេលនោះធាយុគក៏បានស្នើផែនការពួនស្ទាក់វីលុកទាំង10ទិសដល់ចូឈូធាយុគប្រាប់ចូឈូឲ្យដកថយទ័ពមកនៅត្រង់មាត់ទន្លេហើយចាំបែងចែកកងទ័ពជា10កងពលដើម្បីត្រៀមវីលុកបន្ទាប់មកប្រើកងទ័ពមួយក្រុមឲ្យទៅបោកបញ្ឆោតកងទ័ពរបស់អួនសៀវឲ្យមកជាប់អន្ទាក់ពេលដែរកងទ័ពរបស់យើងគ្មានផ្លូវដកថយនឹងតស៊ូស្លាប់ក្នុងសង្គ្រាមលើកនេះធានាថានឹងឈ្នះអួនសៀវយ៉ាងពិតប្រាកដចូឈូក៏អនុវត្តតាមផែនការនោះភ្លាមដោយបញ្ជាឲ្យកងទ័ពបែងចែកជា2ក្រុមមួយក្រុមមាន5កងពលនៅក្រុមខាងឆ្វេងដឹកនាំដោយហែហ៊ួនតុនទៀវលាវលីទៀនង៉ាក់ចិននិងហែហ៊ូអៀនចំណែកមេតបផ្នែកនៅខាងស្ដាំមានហូចងទៀវខាប់សេឡុងអ៊ីគឹមនិងកូឡាំកងទ័ពទាំង10ក្រុមបាននាំគ្នាទៅពួនស្ទាក់ផ្លូវទាំងសងខាងបន្ទាប់មកបញ្ជាឲ្យខៅធូដឹកនាំទ័ពមួយក្រុមផ្សេងទៀតទៅបោកបញ្ឆោតអួនសៀវនៅពេលដែលអួនសៀវបានលើកទ័ពមកដល់ខៅធូក៏នាំកងទ័ពរត់គេចរហូតដល់មាត់ច្រាំងទន្លេចូឈូឃើញឱកាសល្អមកដល់ក៏ស្រែកប្រាប់កងទ័ពថាកងទ័ពទាំងឡាយនៅមុខគ្មានច្រកចេញទេហើយនៅខាងក្រោយក៏គ្មានច្រកចេញដែរបើមិនតស៊ូស្លាប់រស់ទេសង្គ្រាមនេះយើងនឹងត្រូវស្លាប់ទាំងអស់គ្នាពួកកងទ័ពក៏ស្រែកស្រុះគ្នាថាស៊ូស៊ូស្លាប់ស្លាប់ហើយបានសម្រុកចូលទៅវាយកំទេចកងទ័ពរបស់អួនសៀវពេញទំហឹងកងទ័ពរបស់អួនសៀវក៏កាត់ជាចលាចលប្រញាប់ដកថយទ័ពប៉ុន្តែមិនទាន់ដកថយទ័ពបានស្រួលបួលផងក៏លឺសំឡេងស្គរជ័យលាន់កងរំពងពីផ្នែកខាងឆ្វេងពេលនោះកងទ័ពរបស់ហៃហ៊ូអ៊ីននិងកូឡាំដែលពួនចាំនៅផ្នែកខាងឆ្វេងក៏បានស្ទុះព្រូចេញមករត់កាប់សម្លាប់កងទ័ពរបស់អួនសៀវយ៉ាងចាស់ដៃអួនសៀវនាំកងទ័ពមួយក្រុមពុះពៀបានចេញពីការឡោមព័ទ្ធនោះរហូតទទួលគ្រោះថ្នាក់ហូរឈាមស្រោចពេញខ្លួនរត់ទៅមុខមិនទាន់បាន5គីឡូម៉ែត្រផងកងទ័ពង៉ាក់ចិននៅផ្នែកខាងឆ្វេងនិងកងទ័ពអ៊ីគឹមដែលនៅខាងផ្នែកស្ដាំបានស្ទុះចេញមកទៀតបន្ទាប់មកកងទ័ពដែលពួនស្ទាក់ចាំនាំគ្នាចេញមកជាបន្តបន្ទាប់កាប់សម្លាប់ទីហ៊ានរបស់អូនសៀវស្លាប់រាយប៉ាយពេញគោលើដីគ្មានសេះសល់ម្នាក់ឡើយជាទូទៅការពួនស្ទាក់វិលុកសត្រូវច្រើនតែប្រើកម្លាំងតិចជាងទៅវិលុកសត្រូវដែលមានកម្លាំងច្រើនជាងគោលបំណងនៅក្នុងយុទ្ធសាស្ត្រនេះគឺវាកំតិចសត្រូវឲ្យខ្ទេចតែម្ដង
មិនបន្សល់ទុកសូម្បីតែម្នាក់ឡើយក្នុងសម័យបុរាណនៅមិនទាន់មានអាវុធទំនើបទំនើបដូចបច្ចុប្បន្នទេបើចង់កំទេចពួកសត្រូវឲ្យផុតពូជមិនមែនជារឿងងាយឡើយដូច្នេះទើបគេប្រើវិធីពួនស្ទាក់ចាំវីលុកគ្រប់ទិសដើម្បីឲ្យបានសម្រេចទៅតាមគោលដៅរបស់ខ្លួន